សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះអ្នកគ្រូរបស់យើងមកណែនាំជាមួយនឹងម៉ូតសក់ថ្មីទៀតហើយសិតតែម៉ូតសក់ចងហែកក្រងណាម៉ូតសក់នេះគឺស្រួលមែនតើសម្រាប់បងប្អូនទាំងអស់គ្នាអាចធ្វើទៅកម្មវិធីបានណាអាចធ្វើទៅកម្មវិធីបានយ៉ាងងាយតែម្ដងជាមួយនឹងម៉ូតសក់បែបងាយថ្មីពីហាង Beauty Store ណាបងប្អូនណាអូនអូនបងប្អូនទាំងអស់គ្នាមានតែកស៊ូមានតែតាគៀបមានតែក្រាស់មកគ្នាបសក់តិចតួចមកគឺអាចធ្វើបានហើយហើយម៉ូតសក់បង្ហាញថ្ងៃនេះមានរហូតដល់20ម៉ូតណាបងប្អូនទាំងអស់គ្នាអញ្ចឹងកុំភ្លេចជួយシェアម្នាក់មួយដើម្បីរៀនធ្វើតាមទាំងអស់គ្នាហើយសម្រាប់អូនអូនបងប្អូនដែលចង់រៀនមានចំណេះជំនាញពិតប្រាកដអាចអញ្ជើញមករៀនបានណាជាមួយនឹងហាង Beauty Store ទាំង15សាខាផងដែរអរគុណច្រើន